ជំរាបសួរលោកអ្នកនាងដែលតាមដានសារព័ត៌មានថ្មីៗនៅថ្ងៃនេះយើងនឹងមានបទអន្តរាគមន៍មួយជុំវិញភាពចម្រុងចម្រាសនៃរថយន្តអគ្គិសនីរវាងសហភាពអឺរ៉ុបហើយនិងប្រទេសចិន ហានិភ័យនៃសង្គ្រាមពាណិជ្ជកម្មថ្មីមួយហៀបនឹងផ្ទុះឡើងនៅពេលដែលអឺរ៉ុបពិចារណាពីលទ្ធភាពនៃការដាក់ទណ្ឌកម្មលើរថយន្តអគ្គិសនីរបស់ចិនប្រធានគណៈកម្មការអឺរ៉ុបលោកស្រីវ៉ាន់ដឺលីយិនកាលពីថ្ងៃទី20ខែកញ្ញានោះបានបើកការស៊ើបអង្កេតប្រឆាំងនឹងការឧបត្ថម្ភលើការនាំចូលពីប្រទេសចិន ដែលវាជាជំហានមួយអាចនឹងឈានទៅរកសង្គ្រាមពាណិជ្ជកម្មថ្មីមួយរវាងប្លុកនេះនិងសេដ្ឋកិច្ចទី2របស់ពិភពលោកជុំវិញរថយន្តអគ្គិសនីរបស់ចិននេះជុំវិញបញ្ហាទាំងនេះយើងនឹងមានបទអន្តរាគមន៍ពីលោកធុនសេងហុងជម្រាបសួរលោកសេងហុងបាទបាទជម្រាបសួរលោកចត្រាបាទលោកសេងហុងតើហេតុអ្វីបានជាអឺរ៉ុបចង់សើបអង្កេតប្រឆាំងជុំវិញការឧបត្ថម្ភរថយន្តអគ្គិសនីរបស់ចិននាពេលនេះនោះបាទបាទអរគុណលោកចត្រា តាមពិតទៅមានការចាប់ផ្ដើមពីដំបូងដោយប្រធានគណៈកម្មការអឺរ៉ុបនឹងគឺលោកស្រីវ៉ាន់ដឺលីយែននឹងក៏បានមើលឃើញថាទីផ្សារពិភពលោកបច្ចុប្បន្នហ្នឹងត្រូវបានលុកលុយដោយរថយន្តអគ្គិសនីរបស់ចិនដែលមានតម្លៃថោកហើយការឧបត្ថម្ភទុនដោយច្រើនលើសលុបពីរដ្ឋចិនជាដើមហេតុដែលនាំឲ្យតម្លៃរថយន្តអគ្គិសនីចិនដែលលក់នៅលើទីផ្សារអឺរ៉ុបហ្នឹងមានតម្លៃទាបដែលនេះលោកស្រីបានហៅថាជាការលក់បង្ខូចទ្រង់ទីផ្សាររបស់អឺរ៉
phong cày pi chung núp chỉ mui anh yu rộn tay chân lục lì chiang nơi tikrong New Delhi anh đã để anh đã nốt lục lì nước ban piu nêu ở lục sậy nước quan tre cô ca này sẽ cái tiệp xá nâng cao cuộc chiến ở chỗ địch thua tại tại bậc tiệp xá để chỉ cam bị yu nâng cao đó bây giờ các chỗ địch thua làm là phía nâng miên ca được ăn sản phẩm sạch luôn chân tận tâm đứng đi phi hôn được bọc rum hôn ở lực đột nhân chân nước ban sẽ cho phim phim cày pi lịch lưu parliament tha cái nạn cam mà cà rộp nước cổ phong vị trà nạn đã toàn cam lơ rồi dùng là kỳ sinh lý đại miền tầm lại tiếp đời bà rộm tha miền ca lụ bằng khôi tầm lại chẳng chịu đào hay và sân bà toàn là cam lý châu chỉ thời miền bật mê nút cách khách công bằng tay để nôm rồi dùng chân bỏ chân nước ai tình rơi phò bà phò là dạng thôn ngơ đời xa ta vì sai rồi dùng nước ban cổ phong lại chỉ bật phò nôm chân mũi đó sống khăn rồi bỏ chân nước bê đại bật phò chỉ tràn đứt cổ phong thịa chỗ đời xa ta cà bè phụ nê sẽ kết phục lụ hay tên ở đây bỏ cơ chân nước ban bằng hai tha ca nôm rồi dùng chân tiền con cắt này kỳ sinh lý từ cam tha phía bộ nước ban cai lang bồng man chia ở mười đọc pi rồi nó lục chặt rác không được dẹp bờ khai đào bị chạm đi hay đại vị chỉ ca cai lang là khăng bên tên rồi hộ đó là bay rồi học sầm mùi pi rồi và thịt mình chạm bị bòn là một phải mùi anh ấy hiện cái chế đào hay để nó mà miền ca bật từng bật đẹp như là viên sản phẩm rộng nâng chân mà bạt lục sinh hồng ta vì miền hạt hoa nâng mua hạt ở quay đại chùm rồi ở rút dương là khi sinh được bỏ chân nâng ai lụa ban được không đồng lại mùi xóm rôm có đôi chế đồng lại mùi để dân thấy ai như vậy bạn ha thao có được tiêm một phát nút bạc lục sinh hồng bạc bất ná bởi dương ta mà tình này được bỏ cùng hôn khá scope ở mùa hạt đại chùm bong để nóm ở rút dương chân nâng ai lụa ban được không đồng lại tháo nơi xa ta phụ kiện nước ban lật ở rút dồn nước tràn đất lộp đã bạc đàm an để cặp cuộc công thông sống bị lợp bị tầm đời ca chạy sợi hay bà ta mà này dụ bạc này cổng hôn ở ô tô mobility nước đại miền mùa than cứ nơi mùa than là thì trong sinh hay nước ban ban bàm an ta chân nó miền ạ tờ rạc rút dồn chùm luôn đó đọc liên tương nông mạch nam nó chắc bằng thay chùm luôn ít vị tràn lợp lộp mạng tên hay cặp cuộc công lợp tầm đời ca nâng hay hay nâng ca ốc thom thun vì rốt thay bà chân tố ban bần đào ở cả nạ cam ca rốt nước vị tờ lại tha rút dụng là kỳ sinh đi bỏ chân chỉ rưỡi nên tầm lại thao chiếc một đeo được không sốc vào màn chỉ một phê bị rời chân bà này tham rút dụng chân đại lụ được không tìm xa rốt bóng ai miên tầm lại không mà đeo đã sẽ đến cái ai miên tầm lại thao chiếc hai chiếc tùng một phê bị rời hay bởi dụng ta mà xa bộ đồ miên ô tô nhu nơi trong năm bị bỏ một phê muối chân bàn là lực tức chất đó là xa cái chân nâng và hai chiếc đọc trăm con điên đất lá xâm rập ở phần lất đi rút dụng là kỳ sinh đi đang chân khư cha chúng luôn tập trạng đi trả mình tên hay nơi trong khai mỹ thuật này trong năm đi chắn có ban phát đo cả ốc thông thuật một thang tiết để mình cần chọc thực trạng hộ đo pram poan ở xung tốt ở cứ pram rơi mà phây poan liên doan mà chỉ chất là pi poan liên đồn lá đại kê tư rụng phân thang nâng bạch chân nhưng không dạp bị bún xăm cả mục này hay đại lại bởi dương dương ta mà tình lây bọc rung hôn nằm đặc xa à lịch phạt nữa chắn nâng ban chậm này bạc phẩm màn chiếc 20 phần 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 lá nó không chỉ lọc bị chân nằm bị bọn đọc bằng mũi chân bị bọn phẩy phí đồng bày lực thực chất dạng ná ôi bị say rút chung là kỳ sinh đi bọc chân nâng miên ca đi chậm ra hay cái chọc thay vì ca đổi chân đất lúc này mình trăm tay chùm rung cùng hôn chân không sử dụng bằng nó tế thay em tiện tiện nhờ cùng hôn
ផលិតរបស់បរទេសផងដែររោងចក្រផលិតរថយន្តអគ្គិសនីជាច្រើនត្រូវបានសាងសង់រួចរួមមានដូចជា Tesla, BMW និង Renault អីជាដើមនឹងថ្មីៗមានការព្រមព្រៀងគ្នាជាមួយនឹងក្រុមហ៊ុន Volkswagen ទៀតហើយនឹងក្រុមហ៊ុន XPeng ដើម្បីបង្ហាញនូវ model រថយន្តដែលមានតម្លៃសមរម្យសម្រាប់ប្រជាជននៅក្នុងតំបន់ហើយការពឹងផ្អែកទៅលើកញ្ចប់ឧបត្ថម្ភធននឹងជំរុញឲ្យក្រុមហ៊ុនរបស់ចិនមានការរីកចម្រើនយ៉ាងឆាប់រហ័សឲ្យជាឧទាហរណ៍ដូចជាក្រុមហ៊ុនផលិតថ្មសាកដ៏ធំជាងគេរបស់ពលរដ្ឋគឺក្រុមហ៊ុន Nakat ដែលជាក្រុមហ៊ុនមួយដែលផលិតថ្មអគ្គិសនីរបស់រថយន្តគឺធំជាងគេលំដាប់ពិភពលោកហើយគណៈដែលក្រុមហ៊ុនអគ្គិសនីមួយទៀតគឺ BYD នឹងក៏បានវាដាច់ក្រុមហ៊ុន Volkswagen របស់រមងដែរខ្ល้ายជាម៉ាកយីហោមួយដ៏ល្បីដែលលក់ដាច់បំផុតនៅប្រទេសចិនហើយគេរកឃើញមានមូលហេតុមួយទៀតនោះគឺស្ថិតនៅត្រង់ថាបទបញ្ញត្តិនៃការបំភាយស្មានពុលដោយស្នើឲ្យមានហាមការលក់នៃរថយន្តប្រភេទដែលចិនចំហេះដោយប្រើប្រេងឥន្ធនៈចឹងជាដើមហើយដែលឈ្មោះទៅរកការប្រើប្រាស់រថយន្តអគ្គិសនីចឹងបងប្អូនគ្នាថាទាំងនេះគឺជាហេតុផលដែលជំរុញឲ្យផលិតកម្មនៅក្នុងក្រុមហ៊ុនផលិតអគ្គិសនីរបស់ចិនមានការរីកចម្រើនហើយនៅពេលដែលចិនជួបឧបសគ្គធំធំចឹងបញ្ហាពុនជាមួយស្របពេលជាមួយបញ្ហាពុនកើជាមួយអាមេរិកទីផងនោះចឹងចិនបានសម្លឹងឃើញអឺរ៉ុបគឺជាទីផ្សារដ៏សំខាន់សម្រាប់រថយន្តអគ្គិសនីរបស់ចិនបាទហ្នឹងគឺជាហេតុផលសំខាន់កាន់ដែលរថយន្តរបស់ចិនហ្នឹងលក់ក្នុងរបាយថោកបាទបាទប៉ុន្តែឥឡូវនេះដោយសារតែមានការនាំចូលក៏ដូចជាមានការឧបត្ថម្ភធនដែលលោកសេងហុងបានលើកឡើងខាងដើមហ្នឹងពីរដ្ឋាភិបាលចិននៅជាដើមហ្នឹងវាបានធ្វើឲ្យអឺរ៉ុបមិនពេញចិត្តហើយបង្កជាភាពចម្រុងចម្រាស់ជុំវិញការនាំចូលរថយន្តអគ្គិសនីនេះជាដើមតើមកដល់ពេលនេះវាមានប្រតិកម្មយ៉ាងណាខ្លះហើយជុំវិញរថយន្តអគ្គិសនីរបស់ចិនហ្នឹងបាទលោកសេងហុងបាទយើងដឹងថាការលក់រថយន្តអគ្គិសនីជាសកលនៅក្នុងឆ្នាំ2023នេះត្រូវបានវិភាគថានឹងកើនដល់ចិត្តទៅ 1/3 ដល់ប្រមាណជា14លានគ្រឿងជាមួយនឹងតម្លៃប្រមាណជា560,000លានដុល្លារហើយអ្នកនយោបាយនៅអឺរ៉ុបមួយចំនួនជឿថាបើគ្មានការប្រកួតប្រជែងនយោបាយធัวទេឧស្សាហកម្មរថយន្តរបស់សហភាពអឺរ៉ុបនឹងត្រូវបាត់បង់បើយោងតាមក្រុមហ៊ុនស្រាវជ្រាវទីផ្សាររបស់អាមេរិកកាណាលីនឹងរថយន្តអគ្គិសនីរបស់ចិននឹងអាចដណ្ដើមទីផ្សារបានចំនួន10.6-5%នៃការលក់សរុបនៅអឺរ៉ុបក្នុងឆ្នាំ2025បាទប្រធានសេដ្ឋវិទូនៅ KPMG នៅចិននឹងបានព្យាករថាចំណាយទីផ្សាររបស់ចិននៅឆ្នាំនេះនឹងកើនដល់ប្រមាណជា 15% ដូចជា BYD, NIO និង Li Auto ជាដើមគឺទទួលការពេញចិត្តយ៉ាងខ្លាំងពីអ្នកប្រើប្រាស់នៅអឺរ៉ុបហើយចំណាត់ការរបស់គណៈកម្មការអឺរ៉ុបធ្វើឲ្យមន្ត្រីបារាំងមានការពេញចិត្តយ៉ាងខ្លាំងលោករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក៏បាននិយាយថាខ្ញុំស្វាគមន៍នឹងការស៊ើបអង្កេតនេះប្រសិនបើការឧបត្ថម្ភធនទាំងនេះមិនគោរពតាមបទបញ្ញត្តិរបស់អង្គការពាណិជ្ជកម្មពិភពលោកហើយអឺរ៉ុបនឹងត្រូវតែអាចមានវិធីសាស្ត្រដើម្បីអាចទប់ទល់នៅយុទ្ធសាស្ត្រនេះបានហើយមួយសប្តាហ៍ក្រោយមកក្រសួងពាណិជ្ជកម្មចិននឹងបានរិះគន់វិញថាការស៊ើបអង្កេតនេះរបស់អឺរ៉ុបនឹងគឺជាទង្វើមួយដែលការពារដោយងងើលហើយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនបេននឹងក៏បានឆ្លើយតបនៅថ្ងៃទី25កញ្ញានឹងថាចិនគឺជាដៃគូសហប្រតិបត្តិការដ៏សំខាន់របស់អឺរ៉ុបហើយការបិទទ្វារជាមួយចិនក្នុងនាមកាត់បន្ថយហានិភ័យអីផ្សេងនោះគឺជាការបោះបង់ចោលនៅឱកាសសម្រាប់កិច្ចសហប្រតិបត្តិការស្ថិរភាពនិងការអភិវឌ្ឍន៍នឹងការពិតទៅលោកចត្រាចិនបានគ្រប់គ្រងប្រមាណជា 60% នៃផលិតផលថ្មសាកសកលរួចទៅហើយបែរថាថ្មសាករថយន្តអគ្គិសនីនឹងគឺមានប្រមាណជា 60% ដែលគណៈកម្មការអរុបមានការព្រួយបារម្ភថាបើគ្មានវិធានការឆ្លើយតបណាមួយនោះទេក្រុមហ៊ុនចិននឹងអាចគ្រប់គ្រងទីផ្សាររថយន្តអគ្គិសនីនៅពីពេញពិភពលោកតែម្ដងបាទបាទជំនាញចំណុចទាំងអស់នេះដែលលោកសេងហុងបានលើកឡើងហ្នឹងតើវាមានផុសតាងអ្វីជាក់លាក់ទេដែលមានការចោទប្រកាន់ទៅលើប្រទេសចិននេះបានលោកសេងហុងបាទអរគុណលោកចត្រាបន្ថែមពីភាពចម្រូងចម្រាសអំពីហានិភ័យដែលបង្កឲ្យមានសង្គ្រាមពាណិជ្ជកម្មជុំវិញរថយន្តអគ្គិសនីនេះអ្នកជំនាញមួយចំនួននឹងជឿថាវាគ្មានមូលដ្ឋានដើម្បីមើលឃើញយ៉ាងច្បាស់ថាក្រុមហ៊ុនផលិតរថយន្តអគ្គិសនីរបស់ចិនកំពុងលុកលុយទីផ្សារដោយសារការដាក់រថយន្តអគ្គិសនីដែលមានតម្លៃថោកទេហើយអ្នកវិភាគរថយន្តឯករាជ្យម្នាក់លោក Mathis Summit បាននិយាយថាតាមពិតទៅអាជីវកម្មចិននៅតែអាចលក់រថយន្តដើម្បីរកប្រាក់ចំណេញនៅអឺរ៉ុបក្នុងតម្លៃខ្ពស់ជាងការផ្ដល់ជូននៅចិនបន្ទាប់ពីបើយើងពិចារណាទៅលើតម្លៃដឹកជញ្ជូននិងពន្ធគយហើយលើពីនេះទៀតបើគណៈពេលដែលយុទ្ធសាស្ត្រអគ្គិសនីរបស់ចិនត្រូវបានបង្កើតឡើងនៅមានការគ្រប់គ្រងពីរដ្ឋយ៉ាងណាក៏ដោយនោះក្រុមហ៊ុនផលិតនៅក្នុងប្រទេសនេះបានចិត្តទុកដាក់ខ្លាំងទៅលើផ្នែកបុគ្គលិកជំនួយឲ្យការកាត់បន្ថយការចំណាយដែលជាផ្នែកមួយដ៏ពេញនិយមនៅពេលសប្ដាហ៍នេះហើយលោកអ្នកវិភាគអេក្រិចអ្នកនេះបាននិយាយទៀតថាកុំភ្លេចថាក្រុមហ៊ុនរបស់អាឡម៉ង់មួយគឺ Volkswagen ហ្នឹងដែលកំពុងតែលក់បខូចតម្លៃនៅក្នុងទីផ្សារចិនក៏មានដូចគ្នាដែរនៅពេលដែល model រថយន្តអគ្គិសនី ID3 របស់ Volkswagen ហ្នឹងបានចូលបញ្ជីក្នុងទីផ្សារចិនហើយមាន
hay lụt nông tầm lấy tiếp chiến lược trong tìm xa và rộp thành tiết bà hay bật tốt bì cả nạ cà mạc cà rộp bàn chạp đàm cà sư một kê bệnh trang cả ốc thông thôn chụp lời cà hay chẳng cái xung bình chí cam đó bỏ cả nạ cà mạc cà rộp tươi tầm bằng hai thay chân nâng cũng bông ta ốc thông thôn đó cùng hôn đại nôm chân như rụt dụng kì xin đi từ cà sạp hiệu rộp hay thay đi cũng bông thu ai bác bó đó sạp hiệu rộp chung phụ xa cam rụt dụng anh chẳng chị đàm hay đông nô miên mê thư vi mình nẹ còn bà nạp xa rộp miên mũi chung ហើយបរិបរមនឹងជាដើមតែងតែប្រើវិធីសាស្ត្រនយោបាយក្នុងការសើបអង្កេតដែលជាជាងប្រើវិធីសាស្ត្រណាមួយប៉ិនប្រកាសអីចឹងជាដើមហើយអ្នកជំនាញប្រឹក្សាមួយរូបទៀតក៏បានលើកឡើងស្ដីគ្នានេះដែរថាការសើបអង្កេតវាមានដំណើរនៃការចាប់ដើមវែងឆ្ងាយហើយត្រូវការពេលវេលាយូរដើម្បីដាក់ពន្ធលើការនាំចូលអីចឹងអីចឹងជាដើមហើយ លោកបន្តថានៅទីបំផុតវាអាចនឹងដំណើរការបានប៉ុន្តែវាត្រូវដើរទន្ទឹមជាមួយនឹងគោលនយោបាយឧស្សាហកម្មសកលអីចឹងជាដើមដែលធានាឲ្យវិស័យឧស្សាហកម្មរបស់អឺរ៉ុបនឹងត្រូវតែមានការអភិវឌ្ឍគួរប្រជែងជាមួយនឹងចិននិងមិនមែនចេះតែចង់អីដាក់ពន្ធអីប៉ុន្តែក្រុមហ៊ុននៅក្នុងស្រុកអត់មានការអភិវឌ្ឍឬការបច្ចេកទេសដើម្បីគួរប្រជែងជាមួយទីផ្សារចិនទេបាទ បាទបាទចុះមកដល់ពេលនេះមានប្រទេសណាខ្លះដែរហើយដែលរថយន្តអគ្គិសនីចិនពិបាកជ្រៀតជ្រែកចូលទីផ្សារនោះបាទលោកសេងហុងនៅទីនេះយើងខ្ញុំបានរកឃើញមានប្រទេសពីរក៏ប៉ុន្តែមានប្រទេសចាំតែប្រទេសធំៗពីរយើងមិនលើកមករយៈពេលនេះទីមួយនោះគឺអាមេរិកអាមេរិកហ្នឹងគឺនៅក្នុងឆ្នាំ2017ខណៈពេលដែលចិនបានចាប់ដើមមកប្រជ្រាបរថយន្តអគ្គិសនីរបស់ខ្លួនចូលក្នុងទីផ្សារនោះ អតីតធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានដាក់ពន្ធលើការនាំចូលប្រមាណជា300.75លានដុល្លារក្នុងមួយឆ្នាំរួមទាំងត្រាពន្ធខ្ពស់មែនទែនគឺ20%ក្បៀស5%សម្រាប់រថយន្តដែលផលិតដោយចិនត្រូវក្នុងប្រទេសចិនអញ្ចឹងអាគោលនយោបាយនោះនៅតែបន្តក្រោមការគ្រប់គ្រងរបស់រដ្ឋបាលលោកបៃដិនសព្វថ្ងៃហើយការពិតទៅនៅអាមេរិកនឹងពន្ធគយវាគ្រាន់តែជាឧបសគ្គទីមួយទេសម្រាប់រថយន្តអគ្គិសនីរបស់ចិននឹងដែលកំពុងតែព្យាយាមជួយចូលទីផ្សារន
ងទៅតាមបទបញ្ញត្តិសុវត្ថិភាពរបស់អាមេរិកនោះទេអញ្ចឹងដូច្នេះហើយដែលអ្នកប្រើប្រាស់នៅអាមេរិកនឹងត្រូវចំណាយប្រាក់ច្រើនដើម្បីបំពាក់នូវប្រព័ន្ធសុវត្ថិភាពមួយចំនួនទៀតរួមទាំងការថែទាំនិងការធានាផងដែរមួយវិញទៀតនោះគឺឥណ្ឌាកន្លងមកនឹងរដ្ឋាភិបាលបានច្រានចោលនៅផែនការសាងសង់រថយន្តអគ្គិសនីចិនដែលមានតម្លៃខ្ទង់1000ដុល្លារឲ្យច្រើនមែនទែនដោយការបដាក់ទុនរួមគ្នារវាងក្រុមហ៊ុនចិន BYD និងក្រុមហ៊ុនរបស់ឥណ្ឌាដ៏ល្បីមួយហើយការប្រើប្រាស់បច្ចេកវិទ្យាដែលបង្កើតឡើងដោយចិនគឺជាការបង្កការព្រួយបារម្ភដល់សន្តិសុខឥណ្ឌាអញ្ចឹងមកនិយាយថាឥណ្ឌាខ្លាចឲ្យចិនអាចបំពាក់អីប្រព័ន្ធអីតាក់ទងជាមួយនឹងបច្ចេកវិទ្យាអីទៅលើរថយន្តអីអាចតាមដានរវាងអីសន្តិសុខជាតិរបស់ឥណ្ឌាអញ្ចឹងជាដើមបាទអញ្ចឹងឃើញថាប្រទេសពីរសំខាន់សំខាន់ខ្ញុំលើកឡើងគឺអាមេរិកនិងឥណ្ឌាដែលព្យាយាមហាមឃាត់ទីផ្សាររបស់រថយន្តអគ្គិសនីរបស់ចិនហ្នឹងបាទបាទខ្ញុំសូមអរគុណច្រើនលោកសេងហុងដែលបានធ្វើបទអន្តរាគមន៍ជុំវិញភាពចម្រងចម្រាស់នៃរថយន្តអគ្គិសនីរវាងសហភាពអឺរ៉ុបនិងចិននាពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាបាទ